បាទពាក់ព័ន្ធនឹងសំណុំរឿងរបស់គណៈបកប្រឆាំងនេះដែរពលករខ្មែរធ្វើការនៅក្រៅប្រទេសប្រមាណ50នាក់នៅតែជួបជុំគ្នាថ្លែងសាររងចាំទទួលប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំដាស៊ីវើចូលស្រុកវិញជាបន្តទៀតពួកគាត់អះអាងថាមូលហេតុដែលថ្លែងសារនយោបាយដោយសារតែមិនពេញចិត្តនឹងមេដឹកនាំរបស់ក្រុងភ្នំពេញលោកហ៊ុនសែនតែបានបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាហើយមិនព្រមដោះស្រាយបញ្ចប់វិបត្តិនយោបាយ បាទពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីសូជីវីរាយការណ៍ជួបពលរដ្ឋមីនេះក្រុមពលករខ្មែរធ្វើការនៅប្រទេសថៃនៅទីជឿជាក់ថាកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋនឹងអាចជំរុញឲ្យលោកហ៊ុនសែនងាកមកស្ដារប្រជាធិបតេយ្យនៅកម្ពុជាវិញបានពលករទាំងនោះបានថ្លែងសារគាំទ្រព្រមគ្នាថាលោកកឹមសុខានិងលោកសំរងស៊ីជាមនុស្សតែមួយ កោះម៉ែតធ្វើការនៅខេត្តសមុទ្រប្រកានលោកហងចន្ទថាថ្លែងនៅថ្ងៃទី15ខែធ្នូថាពួកលោកបានជួបប្រជុំគ្នាប្រមាណកន្លះម៉ោងក្រោយពីបានបញ្ចប់ការងារនៅខេត្តជាប់ទីក្រុងបាងកកកាលពីយប់ថ្ងៃទី18ខែធ្នូលោកបន្តថាពួកលោកនៅតែចង់ឲ្យលោកសំរងស៊ីវិលចូលស្រុកដើម្បីដឹកនាំប្រជាពលរដ្ឋទាមទារយកអាសនៈសមាជិកក្រុមប្រឹក្សាឃុំសង្កាត់ជាង5000អាសនៈដែលរដ្ឋាភិបាលលោកហ៊ុនសែនប្លន់យកទៅចែកគ្នាកាលពីឆ្នាំ2
កហ៊ុនសែនដឹកនាំប្រទេសជិត40ឆ្នាំមកហើយគឺប្រជាពលរដ្ឋនៅតែក្រីក្រនិងនាំគ្នាធ្វើចំណាក់ស្រុកកាន់តែច្រើនដោយសារតែគ្មានការងារធ្វើនៅក្នុងស្រុកយ៉ាងណាក៏ត្រូវរងចាំតែបងសុំបែបតែប្រមាណព្រោះយើងទ្រាំមកយូរហើយយ៉ាងណាក៏ចាំតែបើកាលណាមិនមានលោកប្រធាននិងលោកគឹមសខាអស់ហើយលីងគឺលទ្ធិជាតិតៃដល់ស្រុកខ្មែរគឺអត់មានអ្នកតស៊ូដូចគាត់ទេតែអញ្ចឹងពួកខ្ញុំពលករនៅស្រុកថៃនឹងគឺចង់ទាមទារឲ្យលោកប្រធានសមរាសីនិងគឹមសខាចាប់ដៃគ្នាដើម្បីស្ដារលទ្ធិជាតិតៃនៅកម្ពុជាវិញហ្មងអញ្ចឹងមានតែលោកទាំងពីរហ្នឹងទេដែលថាអ្នកដឹកនាំពិតប្រកបអ្នកលទ្ធិជាតិតៃពិតប្រកបគាត់ធ្វើគឺដើម្បីជាតិនិងដើម្បីប្រជាជនខ្មែរយើងទាំងអស់រីឯពលករនេះមកពីខេត្តព្រៃវែងកញ្ញារុនសាដាថ្លែងថាមូលហេតុដែលកញ្ញាចូលរួមថ្លែងសារនយោបាយដោយសារតែចង់ផ្លាស់ប្ដូរមេរដ្ឋនំចាស់លោកហ៊ុនសែនហើយដាក់មេរដ្ឋនំថ្មីដែលស្រឡាញ់ប្រជាពលរដ្ឋពិតប្រាកដនិងជួយរកទីផ្សារលក់កសិផលជូនកសិករដើម្បីកុំឲ្យពួកគាត់ពិបាកធ្វើចំណាក់ស្រុកដោយសពថ្ងៃតទៅទៀតកញ្ញាបញ្ជាក់ថាពួកគាត់មិនចង់ធ្វើការនៅក្រៅប្រទេសទេប៉ុន្តែគ្មានជម្រើសពីព្រោះនៅផ្ទះគ្មានការងារធ្វើនិងជំពាក់ប្រាក់ធនាគារដោយសារតែខ្ចីគេមកធ្វើស្រែហើយខាត់ដើមទុនអស់ធ្វើឲ្យគ្មានប្រាក់សងគេក៏ចេញពីស្រុកកំណើតមកធ្វើការនៅប្រទេសថៃតែម្ដងខ្ញុំរយថ្ងៃនេះខ្ញុំអត់ពេញចិត្តសោះត្រង់ថាហេតុអីរដ្ឋាភិបាលខ្មែរយើងមិនខ្វាយខ្វល់រឿងសញ្ជាតិខ្លួនឯងមិនខ្វាយខ្វល់ពីពលករខ្លួនឯងទេដើរត្រុកត្រុកប្រទេសគេនេះមកបាត់បង់ជីវិតនៅប្រទេសគេនេះអីនេះសញ្ជាតិយួននេះហេតុអីក៏គាត់ខ្វាយខ្វល់ហេតុអីក៏គាត់ត្រូវរកដីរកលំនៅឋានអីចុះត្រង់ពជារីខ្លួនឯងវេទនារងទុក្ខលំបាកហេតុអីក៏មិនខ្វល់អញ្ចឹងពួកខ្ញុំដាច់ខាតអត់ពេញចិត្តរបបផ្ដាច់ការមួយនឹងទេបងកញ្ញាបន្តថាខ្វាយបាត់ទៅពួកគាត់មកធ្វើការនៅក្រៅប្រទេសក្តីក៏ជីវភាពរបស់ពួកគាត់នៅតែក្រីក្រដដែលពីព្រោះអ្នកផ្ទះពឹងផ្អែកលើពួកគាត់ធ្វើការងារនៅប្រទេសថៃតែម្យ៉ាងដោយមិនមានរបបផ្សេងរកប្រាក់ចំណូលនោះទេកញ្ញាបន្តថែមថាការជួបជុំគ្នានេះមានសកម្មជនបកសង្គ្រោះជាតិប្រមាណ10នាក់ដែលភៀសខ្លួនទៅប្រទេសថៃចូលរួមជាមួយពួកគាត់ថ្លែងសារជុំគ្នាដើម្បីផ្ដល់កម្លាំងចិត្តដល់អ្នកប្រជាធិបតេយ្យខ្មែរឲ្យធ្វើមាតុភូមិនិវត្តន៍ទៅទាមទារអំណាចពីលោកហ៊ុនសែនមកវិញអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានធ្លាប់មានប្រសាសន៍ថាអញ្ញាធមមិនព្រួយបារម្ភចំពោះចលនារបស់សកម្មជនគណបកប្រជានៅក្រៅប្រទេសនោះទេលោកចោទក្រុមសកម្មជនបកប្រជាទាំងនោះថាជាក្រុមអត់មានការងារធ្វើត្រឹមត្រូវហើយធ្វើសកម្មភាពនយោបាយនៅក្នុងប្រទេសថៃនោះគឺក្នុងបំណងចង់បានសិទ្ធិជ្រកកោននៅប្រទេសទី3ជាសិទ្ធិរបស់គាត់ក៏ប៉ុន្តែគាត់នឹងអាចទៅឈោមនៅច្បាប់នៅកន្លែងរបស់គាត់ឬមួយក៏ច្បាប់របស់រាជាណាចក្រជាតិគេគោលបំណងប្រកបមិនមែនជារឿងនយោបាយទេគាត់បើគាត់នោះគាត់ចង់បានប្រទេសទី3ដែលគាត់ទៅទៅទេទោះយ៉ាងណាសកម្មជនដែលរត់ភៀសខ្លួននៅប្រទេសថៃសុទ្ធតែអះអាងថាមូលហេតុដែលពួកគាត់បង្ខំចិត្តភៀសខ្លួនទៅរស់នៅក្រៅប្រទេសដោយសារតែរបបក្រុងភ្នំពេញផ្លន់តួនីតិមុខតំណែងរបស់ពួកគាត់នឹងធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងមិនឲ្យពួកគាត់អនុវត្តសិទ្ធិនយោបាយនិងសិទ្ធិបញ្ចេញមតិបានពួកគាត់បន្តថាការភៀសខ្លួននៅក្រៅប្រទេសនេះគឺគ្រាន់តែជាយុទ្ធសាស្ត្ររក្សាកម្លាំងសម្រាប់ចូលរួមអមដំណើរមាតុភូមិនិវត្តន៍របស់លោកសំរងស៊ីអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត60លោកសឹងសែនករណាធ្លាប់បញ្ជាក់ថា
การโจรมคณะปะนโยบายชีสติสไลพิบระบบปูรอดสอบฉบับได้มีนกำหนดในขนมรัฐธรรมนูญลูกกอดสมกอท้าทำไมถึงแต่ทำไมนี่รัฐปิดบ้านบ้านบรรทุบบรรทอยและขั้นมวยจำนวนดอลลูกกำสุขาเนื่องดอลเล่สการมาชวนคณะปะประชาจิตาเนี่ยได้ก็สถานะเพียบนโยบายในการปุชีมันต้อนทูสร้างอะไรปีปลุกปุกเก้มันต้อนมีนสติเป็นเล่งหนึ่งเพื่อนโยบายไอ้ฉบับเนี่ยเนี่ยไปกลองเมาได้ยิ้มยุลธาวิเชียฉบับมวยได้บังการล้างดาวขนมในรัฐบัตรเลือดสดใสเพียบเตียงสังคมสีเปิลกรรมกรหรือก่อคณะปะนโยบายสหจิตไอจิตดาวนั้นยังเคยท่าเนื้ออัตตอนเมียนกาเพื่อวิสัทธนากรรมหรือก่อบังหลุมห่อเอาปุเกบานเพื่อสกรรมเพียบดาวสไลเอาซอมสรอบหาทางปฏิปักการในระบบและที่วิจิตทับไตในลายเตจังจำนวนจังนั่งดรอปนั่นในแต่มีนสถานภิบาลนั่งวิอัตตอมีนไอล่อภาษาโนลายเตบังเนี่ยความตรอกนักปะประชังในแต่จืดเจถาลูกซามเรซีหนึ่งอาจจะดอกจะดอกโจลแต่การปุจิบ้านในขนมเป็ดดอกไลคามกปีพรุลูกซามเรซีกำปองแต่เฟอร์ไกกาการทูตจมวิสหกุมอันตรายเชิดทำไมเตี้ยดำใบด่าสัมปีดตลกฮุนแสนเอาเงี้ยมกสนาประเชิดทับตะไตลางวิ้งดำใบบรรจับวิบ้านในโยบายในกัมพูชีจานิคยมโสชีวีอาซีเซรีริกาปิรัตนีวอชิงตัน